ថ្ងៃទី21ខែ11ឆ្នាំ2025អ្នកលក់សូមអធិស្ឋានសម្រាប់បងបងទាំងអស់គ្នាដែលបានទិញតង់កៅស៊ូនៅវេលាល្ងាចដោយសារតែក្នុងខណៈពេលនេះគឺនៅខាងប្អូនដាច់ភ្លើងបងប្អូនអាចសង្កេតមើលលើ disjoncteur បានចានៅខាងប្អូនគឺដាច់ភ្លើងអញ្ចឹងខាងប្អូនអត់មានភ្លើងក្នុងការប្រតិបត្តិការអ៊ុតទេអញ្ចឹងសម្រាប់បងបងដែលមានការយឺតយ៉ាវបន្តិចបន្តួចសូមអធិស្ឋានដល់អ្នកលក់ផងអីវ៉ាន់មួយចំនួនគឺខាងប្អូនបានធ្វើរួចរាល់ហើយក៏វិចខ្ចប់សម្រាប់ផ្ញើជូនបងបងដូចគ្នាចាអញ្ចឹងដោយសារតែមានការដាច់ភ្លើងអញ្ចឹងខ្ញុំអត់អាចធ្វើការងារបានទេអធិស្ឋានបងប្អូនទាំងអស់គ្នាផងអញ្ចឹងថ្ងៃស្អែកនៅពេលដែលភ្លើងមកត្រឡប់មកវិញខាងខ្ញុំនឹងបន្តអ៊ុតកាត់ជូនបងប្អូនទាំងអស់គ្នាហើយនេះគឺជាសកម្មភាពនៃការរៀបចំអីវ៉ាន់ទាំងអស់ជូនដល់អតិថិជនហើយបងប្អូននៅខាងនេះគឺកំពុងតែចាលើកជីសម្រាប់ជូនអតិថិជន 20B ទៅខាងខេត្តក្រចេះចាអញ្ចឹងអ្នកលក់អរគុណណាស់ដែលបងប្អូនទាំងអស់គ្នាជួយគាំទ្រជឿជាក់ដល់អ្នកលក់រៀងរាល់ថ្ងៃនេះចាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមានចម្ងល់អំពីផលិតផលដែលខាងបងប្អូនលក់ពុកម៉ែបងប្អូនអាច chat ឬក៏ call មកកាន់បងប្អូនបានចាអរគុណច្រើនសម្រាប់ការជួយទិញរៀងរាល់ថ្ងៃសុខសប្បាយសំណាងល្អ។